បុណបដិសន្ធិគហណបញ្ហាបញ្ហាទី7ព្រះមហាក្សត្រស្ដេចទ្រង់មានព្រះរាជអង្ការត្រាស់សួរទៅព្រះនាគសេនថែថាបបិទ្ធព្រះនាគសេនដ៏ចម្រើនអង្គលោកម្ចាស់នឹងការយកបដិសន្ធិទៀតដែរឬដូចម្ដេចព្រះនាគសេនថែថ្វាយប្រពោធថាបបិទ្ធសម្ដេចមហារាជព្រះរាជអង្ការទ្រង់បច្ឆាមុខនេះអាត្មាភាពលំបាកនឹងថ្វាយព្រះពរពេកណាស់តែនឹងខានថ្វាយពំបានសូមថ្វាយព្រះពរជាសេចក្តីសង្ខេបបន្តិចថាឯខ្លួនអាត្មានេះបើប្រសិនណាជាអាត្មាភាពនៅប្រកបដោយឧបាទាននោះឡើយគឺថានៅមានចិត្តជាប់ជំពាក់ដោយខានទាំង5ប្រការនោះអាត្មាភាពត្រូវកើតទៀតបើអាត្មាភាពនេះមិនប្រកបដោយឧបាទានគឺថាចិត្តមិនមានជាប់ជំពាក់ដោយលុះក្នុងអំណាចខណ្ឌទាំង5ប្រការនោះទេអាត្មាភាពមិនបានកើតទៀតឡើយសូមមហារាជស្ដេចជ្រាបមិលិនឧបមាំងការោហេសូមលោកម្ចាស់ប្រៀបជាសេចក្តីឲ្យងាយស្ដាប់បន្តិចមុខមើលនាគសេនយថាមហារាជជាបពិតសម្ដេចមហារាជសេចក្តីនេះប្រៀបដូចជារាជបុរសឯណាមួយជាអ្នកមានចិត្តស្លូតត្រង់និងមហាក្សត្របានធ្វើការរាជការថ្វាយមានថ្វាយដៃមហាក្សត្រស្ដេចក៏ទ្រង់ពេញព្រះរាជហឫទ័យនឹងបុរសនោះហើយទ្រង់ក៏ប្រោសប្រទានរង្វាន់ជាគុណបំណាច់ដល់រាជបុរសនោះឯរាជបុរសនោះក៏បានទទួលយកនៅរាជទាយាទទាំងនោះហើយក៏សែបសោយនៅកាមគុណទាំង5ប្រការជារង្វាន់ដែលមហាក្សត្រទ្រង់ប្រោសប្រទានឲ្យនោះហើយបុរសនោះបែរជានិយាយប្រាប់គេប្រាប់ឯងថាមហាក្សត្រស្ដេចគ្មានឲ្យវត្ថុអ្វីជាប្រយោជន៍បន្តិចបន្តួចដល់ខ្លួនទេដូច្នេះវិញជាគួរឬពំគួរមហាបពិតមិលិនអ្នកហេផានទេមិនគួរទេលោកម្ចាស់គឺបុរសនោះមិនអាចនឹងនិយាយថាដូច្នោះទេនាគសេនអេវមេវៈខោមហារាជៈបពិតសម្ដេចមហារាជរាជបុរសនោះមិនអាចនឹងពោលបានយ៉ាងណាអាត្មាភាពក៏មិនអាចនឹងថ្វាយប្រពោបានយ៉ាងនោះដែរម្យ៉ាងទៀតមហាបពិតស្ដេចមិនគួរនឹងយករឿងនេះមកសួរទេព្រោះមិនដឹងបើសួរទៅដើម្បីប្រយោជន៍អ្វីតែឥឡូវនេះទ្រង់បានជាបច្ឆាមកហើយអាត្មាភាពនឹងខានវិសាជនាថ្វាយឯណាក៏បានសូមថ្វាយសេចក្តីថាសាឧបាទានោបើអាត្មាភាពនៅប្រកបដោយឧបាទានជាខ្សែតណ្ហានោះឡើយនោះអាត្មាភាពមុខជានឹងកើតទៀតអនុបាទានោបើអាត្មាភាពនេះមិនប្រកបដោយឧបាទានមិនមានខ្សែតណ្ហាទេនោះអាត្មាភាពមិនបានកើតទៀតឡើយសូមមហារាជស្ដេចជ្រាបមិលិនកាឡោសេលោកម្ចាស់វៀងវៃណាស់ចេះឆ្លើយដោះសារសំសេចក្តីស្រួលល្អស្ដាប់ហើយ